channel Lin Cooking Recipe របស់នាងខ្ញុំហើយថ្ងៃនេះយើងមកជួបគ្នាជាមួយវីដេអូថ្មីទៀតហើយនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើចាហួយផ្លែឈើអញ្ចឹងយើងទៅមើលគ្រឿងផ្សំនិងរបៀបធ្វើតែម្ដងតោះសម្រាប់ចាហួយផ្លែឈើរបស់យើងអញ្ចឹងយើងមកធ្វើការញ៉ាំចាហួយរបស់យើងតែម្ដងណាជប់
ដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយបើសិនជាពេញចិត្តកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ